នៅក្នុងបរិស្ថានតោគឺជាសត្វចតុមានមួយប្រភេទរស់នៅក្នុងព្រៃមានមេឌធំជើងបួនអង្គុយលើត្រគាកក្រោយឬឈរនៅលើជើងក្រោយដែលមានចង្កូមគួរឲ្យខ្លាចហើយគេដឹងថាសត្វតោមានដំបងនៅសម័យភ្លីអូសែនប្រហែល5ដកមួយចុចប្រាំបីលានឆ្នាំមុនក្នុងទ្វីបអាហ្រ្វិកប្រហាក់ប្រហែលនឹងការកកើតឡើងនៃពូជមនុស្សដែរ ប៉ុន្តែនៅក្នុងសិល្បៈវិញសត្វតោដើរតួនាទីជាសត្វទេវកថានៃសាសនាផ្សេងៗទាំងព្រះពុទ្ធសាសនានិងព្រហ្មញ្ញសាសនាតើចម្លាក់តោនៅក្នុងសិល្បៈខ្មែរមានតួនាទីយ៉ាងដូចម្តេចខ្លះនៅក្នុងលទ្ធិព្រះពុទ្ធសាសនាកាលពីរវាងសតវត្សទី3មុនគ្រិស្តសករាជនៅក្នុងស្រុកឥណ្ឌារាជកាលព្រះបាទអសោក សត្វដ៏ល្បីល្បាញរបស់ឥណ្ឌាសម័យបុរាណទ្រង់បានកសាងសសរមួយដែលនៅផ្នែកខាងលើឆ្លាក់រូបសត្វតោចំនួន3ការឆ្លាក់រូបតោនៅខាងលើសសរបែបនេះក្នុងជំនឿថាសត្វតោជាសត្វអាចក្រហមឬស្រែកដោយអានុភាពខ្លាំងក្លានិងប្រកបដោយអំណាចក្នុងន័យថាការផ្សាយព្រះពុទ្ធសាសនាទៅកាន់ពិភពលោកឲ្យកាន់តែសុសាយបន្ថែមទៀត នៅក្នុងស្រុកឥណ្ឌាគេច្រើនយល់ថាតោគឺជានិមិត្តរូបនៃសន្តតិវង្សនិងជានិមិត្តរូបនៃច្បាប់ព្រះពុទ្ធសាសនាដោយសារតែអំណាចឫទ្ធានុភាពនិងការសម្ដែងធម៌ទេសនារបស់ពុទ្ធអង្គមានអំណាចដោយសម្រាយសត្វតោចំណែកនៅក្នុងព្រហ្មញ្ញសាសនាវិញគេយល់ថាតោគឺជាសត្វដែលមានភាពក្លាហាននិងអំណាចខ្លាំងក្លានិងជាស្ដេចនៃសត្វចតុបាទ រស់នៅខាងជើងភ្នំព្រះសុមេរដែលជាស្នូលនៃចក្រវាលដែលមានតួនាទីជាឆ្មាំចាំការពារភ្នំព្រះសុមេរដែលជាទីស្ថានរបស់ទេពនិករទាំង31កងនៅដោយសារតែគំនិតនេះហើយយើងឃើញចាប់ពីរវាងសតវត្សទី7មកគេនិយមឆ្លាក់រូបសត្វតោជាចម្លាក់ក្តីជាបដិមាក្តីនៅតាមប្រាសាទខ្មែរព្រោះគេយល់ថាសត្វតោ ជាឆ្មាំនៅចាំការពារស្ថានរបស់អាទិទេពប្រាសាទគឺជាស្ថានរបស់អាទិទេពឧទាហរណ៍នៅតំបន់ប្រាសាទសម្បូរព្រៃគុកសតវត្សទី7គេតែងឆ្លាក់រូបសត្វតោមានស្លាបលាយឡំជាមួយសត្វមានដូចជាផ្សេងៗទៀតដូចជាគ្រុឌសេះកិន្នរត្រួតវិមានអណ្ដែតដែលគេឆ្លាក់នៅតាមជញ្ជាំងប្រាសាទគំនិតនេះ នៅតែបន្តរហូតដល់សម័យក្រោយៗទៀតឧទាហរណ៍ចម្លាក់ថ្មតម្រូសិវបាទមួយរកឃើញនៅប្រាសាទកំពង់ព្រះខេត្តកំពង់ឆ្នាំងសតវត្សទី8គេឆ្លាក់រូបតោចំនួន72នៅជុំវិញថ្មព្រោះថ្មនេះតំណាងឲ្យទីស្ថានរបស់ព្រះឥសូរដែលជាអាទិទេពកំពូលនៃព្រហ្មញ្ញសាសនាម្ល៉ោះហើយតោដែលគេឆ្លាក់នេះ គឺជាឆ្មាំនៅចាំការពារសំណង់ដូចគ្នាដែរក្រៅពីចម្លាក់ទាំងនេះយើងឃើញមានសិល្បៈកឆ្លាក់រូបតោធ្វើជាបដិមានៅឈរចាំប្រាសាទឧទាហរណ៍បដិមាតោរកឃើញនៅប្រាសាទលោកខេត្តកំពង់ធំកសាងនៅសតវត្សទី8បដិមាតោនៅប្រាសាទភូមិប្រាសាទកសាងនៅសតវត្សទី8បដិមាតោនៅប្រាសាទតោសម្បូរព្រៃគុក ចុងសតវត្សទី8លុះមកដល់សម័យអង្គរការឆ្លាក់បដិមាតោជាឆ្មាំការពារសំណង់នេះមានភាពពេញនិយមយ៉ាងខ្លាំងព្រោះគេតម្កល់រូបតោនៅខាងមុខស្ទើរតែគ្រប់ប្រាសាទទៅហើយឧទាហរណ៍បដិមាតោនៅប្រាសាទដំរីតំបន់កោះកេបដិមាតោនៅប្រាសាទព្រះវិហារបដិមាតោនៅប្រាសាទបាយ័ន ក្រៅពីការឆ្លាក់រូបតោជាឆ្មាំយាមសំណង់ទេពចម្លាក់តោនៅក្នុងសិល្បៈខ្មែរក៏ដើរតួនាទីជាយានជំនិះរបស់ទេពនៅក្នុងព្រហ្មញ្ញសាសនាទៀតផងដូចជាយានជំនិះព្រះឥសូរព្រះនាងទុរគីព្រះកេតឡៈជាក់ស្ដែងរូបព្រះឥសូរជិះតោនៅលើផ្ដែរទ្វារប្រាសាទភ្នំជើងព្រៃសតវត្សទី7 រូបតោឆ្លាក់ជាប់ជើងទម្រព្រាសាទប្រាង្គតំបន់កោះកេសតវត្សទី9ចម្លាក់តោជាយានជំនិះព្រះនាងទុរគីរកឃើញនៅសម្បូរព្រៃគុក
chấm lạ tàu chế diên chùm ní bạc kết nâu lơ bà đài thuyê bà sát vọt bà sát nâu sạ mân tí khát bà viên. Kào bì ní tiết dương khơi tha chấm lạ tàu mùi chùm nuôn nâu tam bà sát khám ái kê ai chạ lãng nông phiếp chìa lùm ọ sạ bạch dạ cắm ưu tì hò chấm lạ tàu nâu lơ bà đài bà sát bàn tì sấy sạ tà vọt tì đọc chấm lạ tàu lơ bà đài bà sát mê bòn kháng cát sạ tà vọt tì đọc. Chỉ rùm mốc, dương khơi thạ chấm lạ tàu đại kê đạc nâu tam sầm nông bà sát bồ rán khmái, nâu sầm mây bồ rán. Cứ đôi xa kê kết thá, sát tàu chế sạch ní sát chạ tụ bát, đại miên an ục hiệp khlang bù cái, rù nâu kháng chương phnông bà sù mế, chế tì sàn à tì tếp công nấu, mà lọ hơi nâu bê đại kê chlạ sát tàu, đạc nâu kháng mục bà sát. Cứ miên tù nê tì chế chmám chạm giếm, rò sạp hê huyện ạc rõ tiếng lai ná. Đại bọn bọn chôn bà sát, nâng chì tù tù dân khơi thá, bạc đề mà táo, chẳng đạc chì mùi sát đồng rấy, crốt nâng nìa. Lợt bì ní, chôm lạ tàu tàng nú, có đa tù nâng tì chì dân chùm ní, rô bọt tếp xênh xênh, nông nông lạc thị prong mạnh sát sá, đô chì bè ai số, bè niên tù rực kia, bạc kết lạ. Kào bì ní tiết, chôm lạ tàu, có miên tù nâng tì chì bạch lùm o rô bọt bà sát, rưu lực đồng càng an ủ phía bà sát ở càn tay chia sầm nóng đại cục bụng khu bùa. Rọc bây nì ní, nâu tay bàn tò một sầm mây bà chất bón đôi dương khơi miên nâu tam sầm nóng bà bột tà sát sá tam phong thuyền vót nâng một chạy đáy lạ. Kê nâu tay nì dùng chạy bà đề mà táo chế chạm mạm nâu chạm ca phía hơi chuôn ca tiết xông bây tay nâu một tế có miên đạn chậm lạ bà đề mà táo đài.